ហើយយ៉ាបាទពាក់អាវជំរើសជាតិកម្ពុជាអញ្ចឹងទៅបាទមើលផលិតស្មានតនិក Taylor បាទការពិតគឺខ្ញុំបាទអេនមានកូនបាឡាស៊ីនោះទេបាទជំរាបសួរប្រិមិត្តបាទស្វាគមន៍មកកាន់ប្រភេទ Ground Sport ថ្ងៃនេះគឺយើងមានការវិភាគគូពិសេសមួយគូតែម្ដងនោះគឺក្នុងពានរង្វាន់បាទខារ៉ាបាវខាប់បាទនៅវគ្គផ្ដាច់ព្រាត់តែម្ដងរវាងក្រុមបីសាយក្រហម Manchester United ជាមួយនឹងក្រុម Newcastle United ដែលការប្រកួតនេះគឺធ្វើឡើងនៅបាទកីឡដ្ឋាន Wembley Stadium វេលាម៉ោង 11:30 នាទីយប់បងប្អូនបើយើងនិយាយពីក្រុមបីសាយក្រហម Manchester Unitedបច្ចុប្បន្ននេះគឺកំពុងតែឡើងជើងខ្លាំងមែនទែនហើយដែលការពីពេលថ្មីថ្មីនេះពួកគេទៅតែបានយកឈ្នះជាមួយនឹងក្រុមអ្នកមានបុណ្យ FC Barcelona ក្នុងលទ្ធផល 2-1 នៅទឹកដី Old Trafford ហើយបន្តឡើងទៅវគ្គ16ក្រុមចុងក្រោយនៅក្នុងពានរង្វាន់របស់ Europa League ទៅទៀតបាទពិតជាអស្ចារ្យខ្លាំងមែនទែនតោះកុំឲ្យខាតពេលយូរយើងចូលទៅដល់បាទតាក់ទងជាមួយនឹងការប្រកួតប្រវត្តិប្រកួតរបស់ក្រុមទាំងពីរទាំងអស់គ្នាសម្រាប់ក្រុមបេសាក្រហម Manchester United និងក្រុម Newcastle United នៅ Premier League បច្ចុប្បន្នពួកគេក៏ដូចជាធ្វើបានល្អដូចគ្នាដោយ Man U បច្ចុប្បន្នគេស្ថិតនៅរៀងទី3ដែលមាន49ពិន្ទុនៅក្នុងដៃចំណែកឯក្រុម Newcastle United បច្ចុប្បន្នគេស្ថិតនៅលេខទី5មាន41ពិន្ទុអញ្ចឹងវាខុសគ្នាចំនួន8ពិន្ទុពីក្រុមបេសាយក្រហមបើយើងនិយាយពីប្រវត្តិប្រកួតវិញបងប្អូនបាទអញ្ចឹងយើងនិយាយពីក្រុមបេសាយក្រហម Manchester United មុនបាទសម្រាប់ក្រុមបេសាយក្រហមក្រុមការដឹកនាំរបស់តាថេនហាក់បាទឆ្លងកាត់ការ5ប្រកួតចុងក្រោយមកនេះគឺពួកគេមិនទាន់ស្គាល់ពីតាចាញ់នោះទេដោយឈ្នះ3និងស្មើ2បាទចំណែកក្រុម Newcastle វិញបាទឆ្លងកាត់5ប្រកួតដូចគ្នាគឺពួកគេស្មើ2ឈ្នះ2និងចាញ់1បាទអញ្ចឹងនេះគឺជាប្រវត្តិប្រកួតចំណែកឯប្រវត្តិប៉ះគ្នាគឺក្រុម Newcastle United មិនដែលឈ្នះក្រុមបេសាច់ក្រហម Manchester United នោះទេបងប្អូនបើយើងនិយាយពី5ប្រកួតចុងក្រោយដោយ Man U ធ្លាប់ឈ្នះ3ដងនិងស្មើចំនួន2ដងបាទចុងក្រោយគឺស្មើគ្នាក្នុងលទ្ធផល 0-0 នៅទឹកដី Old Trafford នេះគឺជាប្រវត្តិប៉ះគ្នាបាទប្រវត្តិប្រកួតរបស់ក្រុមទាំងពីរក៏ដូចជាតារាងនៅ Premier League ផងដែរបាទសម្រាប់ព័ត៌មានតាក់ទងជាមួយនឹងកីឡាករបាទសម្រាប់ក្រុមបេសាយក្រហម Manchester United ពួកគេនៅតែអវត្តមានកីឡាករសំខាន់ៗចំនួន3រូបនោះគឺ Christian Eriksen បាទកីឡាករជាស្រ័យបាទឯងច្រឡំ Vicky Van Dijk បាទកីឡាករ Donny Van de Beek ហើយនិងបាទកីឡាករ Anthony Martial បាទរបស់ក្រុមជម្រើសជាតិបារាំងគាត់គឺមិនមានវត្តមានទេនៅក្នុងការប្រកួតនៅរាត្រីនេះសម្រាប់ឯក្រុម Newcastle United គឺដូចជាមិនសូវមានអ្នកណាបាទរបួសធ្ងន់ធ្ងរអីមិនអាចចូលលេងបាននោះទេគឺពេញសាច់តែម្ដងសម្រាប់កីឡាករ Marco Rashford បងប្អូនបាទគាត់នឹងមានវត្តមាននៅក្នុងការប្រកួតនៅរាត្រីនេះដូចគ្នាដោយសារតែលោករដ្ឋាភិបាលគឺបានដាក់គាត់ចូលទៅក្នុងបញ្ជីកីឡាករទាំងអស់ទៅហើយបាទអញ្ចឹងដឹងតែមានហើយបាទក៏ក្រើកទៀតហើយបាទនៅ Wembley Stadium តោះឥឡូវយើងចូលទៅដល់ចំណុចសំខាន់មួយទៀតនៅក្នុងការវិភាគរបស់យើងដើម្បីបាទយើងចេញជាលទ្ធផលក៏ដូចជាដោះស្រាយសមីការនោះចេញគឺតាក់ទងជាមួយនឹង line up បាទឥឡូវយើងទៅមើលពីចំណុចដំបូងដំបូងរបស់ក្រុមបេសាក្រហម Manchester United មុនដែលនឹងត្រូវមានវត្តមាននៅថ្ងៃនេះបាទសម្រាប់ក្រុមបេសាក្រហមអាចមានអ្នកចាំទីបាទគឺកីឡាករ David De Gea បាទខ្សែការពារមាន Aaron Van Bissaka បាទកីឡាករ Rafael Varane Lisandro Martinez បាទកីឡាករលូកសខ្សែបម្រើមាន Casemiro បាទ Fred Anthony បាទ BrunoFernandez, Jadon Sancho ហើយនិងបាក់កីឡាករ Marco Rashford អញ្ចឹងនេះគឺជាចំណុចមួយនៅដំបូងដែលយើងគិតថានឹងមានវត្តមានសម្រាប់ក្រុមរបស់លោកទាំងហាក់បាទ Warehouse ខ្ញុំគិតថាប្រហែលជានឹងមិនមាននោះទេដោយសារតែ Anthony គាត់បានជាពីរបួសវិញហើយបាទលែងដាក់ Warehouse ហើយបងប្អូនបាទធានា 100% បាទ Warehouse ប្រហែលជាមិនបានលេងក្នុងការប្រកួតនេះទេលុះត្រាតែ Anthony លេងទៅបាទអាចនឹងរើរបួសចាស់នោះគាត់ប្រហែលជានឹងអាចបានចូលលេងខ្លះចំណែកឯ11នាក់របស់ក្រុម Newcastle United វិញអ្នកចាំទីគឺបាទកីឡាករ Lloris បាទខ្សែការពារមាន Trippier បាទមាន Fabian បាទមានកីឡាករ Bournemouth បាទមានកីឡាករបាទ Danburn បាទខ្សែបំរើនឹងមានកីឡាករ Longstaff បាទកីឡាករបាទ Bruno បាទ Julian Ton កីឡាករ Almiron បាទកីឡាករបាទ Wilson ហើយនឹងមួយរូបចុងក្រោយគឺ Maximin អញ្ចឹងនេះគឺជាចំណុច11នាក់របស់ក្រុមទាំងពីរដែលយើងគិតថានឹងមានវត្តមានបើយើងមើលជាក់ស្ដែងទៅ
សម្រាប់ក្រុមបេសកក្រុម Manchester United គឺបាទដូចជាក្របជាងហើយបាទសម្រាប់ទម្រង់11នាក់នេះបាទបងប្អូនអាចធ្វើការ comment នៅខាងក្រោមបានដូចគ្នាថាតើ11ដែលខ្ញុំនិយាយនេះវាស័ក្តិសមឬក៏អត់ឬក៏ត្រូវការជំនួសអ្នកណាដូចជាការឈរដូចអីតើអាចដាក់មកលេងនៅក្នុងចំនួន11អ្នកដំបងបានដែរឬក៏អត់អាចធ្វើការ comment នៅក្នុងវីដេអូនេះបានដូចគ្នាតោះឥឡូវចូលទៅដល់តាក់ទងជាមួយនឹងការទស្សន៍ទីលទ្ធផលរបស់យើងទាំងអស់គ្នាបាទសម្រាប់ការប្រកួតនៅរាត្រីនេះបើយើងទៅតាមបាទការប្រកួតចុងក្រោយបាទស្មើគ្នាទល់នឹង0 0ទល់នឹង0ខ្ញុំគិតថាបាទក្រុមវិស័យក្រហម Manchester United ក៏នឹងនៅតែអាចយកឈ្នះទៅលើក្រុមបាទ Newcastle បានដដែលហើយគ្រាប់បាល់វិញខ្ញុំគិតថាមិនលើសពី2គ្រាប់ទេបងប្អូនបាទមិនលើសពី2គ្រាប់ទេក្រុមដែលអាចរកគ្រាប់បាល់បានមុនគឺក្រុមវិស័យក្រហម Manchester United នឹងឯងស្រួលមិនស្រួលបាទមិន Bruno ទេក៏កីឡាករ Marco Rashford ដែរលទ្ធផលដែលខ្ញុំធ្វើការទស្សន៍ទាយនៅថ្ងៃនេះខ្ញុំគិតថាក្រុមវិស័យក្រហម Manchester United នឹងលើកពានរង្វាន់ Carabao Cup ដោយឈ្នះក្រុម Newcastle United ក្នុងលទ្ធផល1ទល់នឹង0បាទនេះគឺជាការទស្សន៍ទាយរបស់ខ្ញុំទេបងប្អូនអាចធ្វើការ comment ពីលទ្ធផលនៅថ្ងៃនៅក្នុងវីដេអូនេះបានដូចគ្នាអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទមានគុណបាឡាស៊ីបាទយើងជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀតបាទសម្រាប់បងប្អូនចង់ចូលឈ្មោះជាមួយនឹង FAFA 212បាទតាមរយៈខ្ញុំបាទមានគុណបាឡាស៊ីអាចធ្វើការទំនាក់ទំនងមក Telegram ដែលខ្ញុំបានដាក់បាននៅ description បានអរគុណបាទ